ចាំដល់អាទិត្យដែរតាមទិត្យបាញ់ម៉ែម៉ែយើងចង់ទៅដែរប្រហែលណាតន់ឯងស្រួលហើយលំបុកអីលំបុកអាលំបុយបងតាមទៅទៀតអឺតាមបុយទៀតនេះគឺទៅទៅដាក់ចោលចូលអានឹងទៅទុកខ្សែឈាមហ្នឹងអ៎អមកគ្រាកំលតន់នេះគ្រាគេដើរទៅទៅចិត្តទៅកន្លែងទៅខែដល់ទីទីកំដៅលឿនពេកដល់ខ្សែឈាមលើ